ไปอย่างนั้นไม่จำមានជើងឆាត់ដែរសាអត់អត់មានជើងឆាត់ទេអាយមានទៅចូលខ្ញុំចាំមែនលើខ្ញុំយកមកពីតាអរគុណខ្ញុំខាងខាងខ្ញុំអរគុណលោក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 កិច្ចការក្រុមគ្លីនវិនិច្ឆ័យបាទព្រះឡើងនៃរដ្ឋវិបដាកាជំនុំរបស់ផលកម្មកម្មការសង្គមព្រះសង្ឃជួយរួមដៃទីញាំកម្មការណាមួយសូមអរលោកមេតាទីស្ដែងខាងទីអភិជនរបស់ជួយឆ្លាតពីនិតិនិងអញ្ញាកដាហើយសូមអរគុណទុំសូមអរគុណទុំជួយគេណាហើយក្រុមគ្លីនៀបចំស្រួលតាមទីយ៉ាងសួរសបាយថ្ងៃនេះថ្ងៃជាពលិលអរថ្ងៃនេះថ្ងៃជាពលិបានប្រទេសវិមានបានពរលោកអាការមានបានពរក្រុមអ្នកលេងនៅឯឡានមកក្នុងរបបវិបនាការជួយវិមានទៅទីនឹងតាមបែបស្ទីនៅក្នុងក្រុមជួយទាំងណាណាមិនមែនទុំមកប្រកាសដូចថាបានអីជាជ័យអូI'm gonna make you mine.
Thank you.
ច្បាប់ពីពីអង្គមន្ត្រីយកអង្គមន្ត្រីការជីវទូបានគឺពីអង្គគឺសំខាន់ទៅទីច្បាប់យកទៅស្មារតីមួយគូមួយគូស្មារតីទីតែជាផ្នែកស្មារតីសានអាហារសពីគូទីណាសូមឲ្យលោកថាបានលោកឲ្យម្ដងលោកទទួលផងទីរបស់បានហើយលោកទទួលហើយជួយដល់លោកវិបាឲ្យលោកទៅបានទទួលនៅផងទៀតSub-Mook Now